一般這對手，純屬比心偷。與身邊來到適當時候，相反方向去守，浸於水底一塊石頭。如在惡鬥，每次出手，誰又笑於最後？沿路過圍牆會突然撞破，從前那套路被我解鎖。逆轉的連場推下如錯我，像盡頭又折返當初。迷惑過，謎題會逐條道破，逆襲開始了，沒法可以停住我。沒困咗思想飛出天際再激盪，為了想清楚尋一個結果。ខំតែគិតថាស៊ីងសាយាចិនប្រកួតដើម្បីបំពេញកិច្ចការធំមួយតែគេបែរជាចង់ចូលរួមក្នុងកម្មវិធីកូនស្រីគេដើម្បីបំពេញសន្យាតែប៉ុណ្ណោះម្ដងនេះខ្ញុំមិនបានសន្យាខ្យល់ទេខ្ញុំសាយើស៊ីនខ្ញុំមកដើម្បីទទួលទ្រព្យសម្បត្តិបងស្រីខ្ញុំសាយេលីដែលជាកម្មសិទ្ធិបងថ្លៃខ្ញុំតែនាងមកដោយជូលីណាមិនតែចាំមើលតឡាការថានាងបានលុយនោះឬមួយក៏អត់តាមរូបថតនិងសម្បត្តិកំណត់សេចក្តីថ្លែងការណ៍សរសេរដោយដៃនិងឯកសារចាស់ៗទាំងនេះពិបាកឲ្យតុលាការទទួលស្គាល់ថានាងជាប្អូនណាខ្ញុំមិនហ៊ានទទួលថាមិនអាចទេតែបទពិសោធន៍ខ្ញុំរឿងក្តីនេះមេធាវីទុំតើបានន័យថាម៉េចទៅទាំងនេះសុទ្ធតែជាព័ត៌មានពិនខ្ញុំពិតជាប្អូនស្រីបង្កើតបងយេលីមែននាងនិយាយឬខ្ញុំនិយាយគឺសុទ្ធតែមិនសំខាន់ទេសម្រាប់គឺស្ថិតនៅលើតុលាការនាងដឹងទេថាដើម្បីឈ្នះក្តីតើមានភាពស្មុគស្មាញអ្វីខ្លះប្រតាតិចនិយាយអីខ្លះត្រូវហើយដូច្នេះហើយទៅមេធាវីនៅហុងកុងមានតម្លៃថ្លៃមេធាវីទូរឿងក្តីនេះលោកជាអ្នកជំនាញលេខ1លោករវល់យ៉ាងនេះនៅហៅខ្ញុំមកជួបលោកយកចិត្តទុកដាក់យ៉ាងនេះខ្ញុំដឹងថាលោកមានវិធីជួយខ្ញុំណែកុំយល់ច្រឡំអីចេះដល់នេះខ្ញុំឃើញវីដេអូសម្ភាសន៍នាងទើបមានចិត្តអាណិតក្នុងនាមជាមេធាវីពេលខ្លះខ្ញុំទទួលផ្នែកជំនួយច្បាប់និងបដូរដំបូន្មានច្បាប់ខ្ញុំបម្រើវិស័យនេះច្រើនឆ្នាំហើយខ្ញុំគួរតែសងគុណសង្គមវិញហើយយ៉ាមេធាវីទូលោកពិតជាចិត្តល្អមែនអញ្ចឹងសូមលោកជួយដល់ខ្ញុំជាក្មេងស្រីមិនចេះច្បាប់ម្នាក់នេះផងរឿងក្តីប្រភេទនេះគឺមិនសាមញ្ញទេចំណាយទាំងកម្លាំងច្រើនណាស់ចំណាយទាំងពេលវេលាយូរនឹងមានលុយបងថ្លៃមេធាវីដែរទេទោះបីជាខ្ញុំអាណិតនាងតែខ្ញុំក៏មិនព្រមរកស៊ីខាតដែរតាមពិតទៅខ្ញុំយល់ច្បាស់លោកជាមេធាវីជាន់ខ្ពស់ម្នាក់ខ្ញុំមិនអាចសុំឲ្យលោកជួយហ្វ្រីទេតែលោកនិយាយត្រូវថ្លៃមេធាវីច្រើនណាស់ខ្ញុំបានលុយមកពីណាទៅតែបើលោកអាចជួយខ្ញុំឲ្យឈ្នះក្តីមួយនេះខ្ញុំនឹងជូនលោក 10% ខ្ញុំគិតថាចំនួននេះអាចគ្រប់ហើយមិនបានទេច្បាប់ហុងកុងមិនអាចបែងចែកទ្រព្យសម្បត្តិមេធាវីមនុស្សដូចខ្ញុំក៏មិនខ្វល់ពីទ្រព្យសម្បត្តិប្រមាណដែរគិតចេះទៅខ្ញុំមានមិត្តភក្តិម្នាក់រៀបចំមូលនិធិសប្បុរសធម៌នៅឯប្រទេសសប្បុរសធម៌បើបានលុយច្រើននឹងជួយមនុស្សបានកាន់តែច្រើនបែបនេះកាន់តែប្រសើរនោះជាគម្រោងរបស់ខ្ញុំពេលបានមរតកគាត់ឲ្យខ្ញុំនឹងយកលុយនោះធ្វើសប្បុរសធម៌ខ្ញុំអាចបរិច្ចាគលុយមួយចំនួនធំធ្វើសប្បុរសធម៌ចិត្តយើងទាំងពីរដូចគ្នាមែនថ្ងៃនេះញ៉ាំស្តេកយកស្រាឆ្នាំ84និង94មើលទៅមិនចាំបាច់ចូលមកទាំងពីរនឹងសុំទោសអូនសន្យាលើកក្រោយពេលញ៉ាំអាហារភ្លើងទៀនជាមួយបងអូននឹងមិនយកការងារមកធ្វើនៅផ្ទះទេអូនទើបតែទទួលរឿងក្តី ICAC បែរជាមកទទួលរឿងក្តីទៀតហើយមែនទេនេះជារឿងក្តីកំពុងល្បីក្តីមរតករបស់យ៉ូលីម្នាក់នេះគឺឈ្មោះសាយ៉ូស៊ីនដែលថាបជាប្អូនស្រីរបស់គេនោះនាងទៅរៀមច្បងអូនទេតែមេធាវីកាន់មរតកវួយសលើមករកអូនការពិតទៅសាយ៉ូស៊ីនម្នាក់នេះគ្មានផតាមកចាក់គ្រប់គ្រាន់ទេមេធាវីទូរៀមច្បងអូនបែរជាទទួលរឿងក្តីនាងមើលទៅគេដូចជាមានភាពជឿជាក់ណាស់ហើយចំណែកឯខាងវួយសលើវិញមានមេធាវីចង់ដែរចូលចិត្តការប្រកួតប្រជែងរឿងក្តីនេះថែមមេធាវីពូកែម្នាក់វ៉ាវរឿងក្តីនេះបែបទូសវត្តឲ្យទើបមានមួយបងនឹងមិនខកខាននោះទេហេអូនគិតថាសាជាស៊ិនម្នាក់នេះជាជនបន្លំដែរទេជនបន្លំឬអត់អូនអត់ដឹងតែក្នុងសវនាការអូនត្រូវការពារកូនក្តីភារកិច្ចអូនគឺប្រយុទ្ធគ្រប់ផតាំងដែលមានចាំមើលតុលាការនឹងជឿខាងណានេះជាសវនាប្រកួតរឿងក្តីរវាងអូននិងរៀមច្បងអូនតែចំពោះបងនៅខាងអូនជានិច្ចមើ
មើលទៅប៉ូលីសក៏ចាប់អារម្មណ៍រឿងក្តីនេះដែរ គឺចាប់អារម្មណ៍ម្នាក់ដែលជាប្អូនស្រីភ្លាមក៏មានប្អូនស្រីដែលគ្មានអ្នកស្គាល់បង្ហាញខ្លួនហេតុអីគឺនឹងមិនថាមកពីភពស្របតែម្ដងទៅការពិតទៅបទពិសោធន៍បងច្រើនឆ្នាំគឺបងមើលឃើញនាងកុហកច្បាស់ណាស់ច្បាស់ជាមានបំណងអីមួយនៅពីក្រោយរឿងនេះចាក់ជាមិនខានទេ រឿងនេះអូនក៏មិនច្បាស់ដូចគ្នាដែរតែបើតាមបទពិសោធន៍និងផតតាំងដែលកំពុងមានមើលទៅស្តេចនៅក្នុងចង្ក្រានទំនងជាឆ្អិនជ្រុលហើយ វិវត្តហើយចប់បាត់ហើយ នាងត្រូវតែងខ្លួនឲ្យដូចជាជើលីវាជួយបង្កើនឱកាសនៃការឈ្នះក្តីតឡាការជាទីគោរពសូមពិនិត្យឯកសារ A ត្រង់ទំព័រទី15និង16នេះគឺជាឯកសារបញ្ជាក់ពីកំណើតឆ្នាំកូនក្តីខ្ញុំនៅប្រទេសកម្ពុជានិងអត្តសញ្ញាណប័ណ្ណអ្នកស្រីជូលីនៅប្រទេសថៃមុនមកហុងកុងបដូរឈ្មោះម្នាក់ឈ្មោះសាជូស៊ិននិងម្នាក់ទៀតឈ្មោះថាសាវជូលីអ្វីបាត់ពួកគេគឺមានតកោដូចគ្នាឈ្មោះស្រៀងគ្នាមិនអាចបញ្ជាក់អ្វីគ្រប់យ៉ាងបានទេសូមតឡាការពិនិត្យមើលទំព័រទី17និង20លោកអាចមើលឃើញរបាយការណ៍សរសេរដោយកូនក្តីខ្ញុំផ្ទាល់ជាមួយនឹងលោកមេភូមិទោះបីជាពួកគេអះអាងថាកូនក្តីខ្ញុំនិងអ្នកស្រីជូលីជាបងប្អូនបង្កើតគ្នាក៏ដោយចុះក៏មិនអាចបញ្ជាក់ថាពួកគេជាប់សាច់ឈាមបានដែរដូច្នេះហើយខ្ញុំស្នើសុំឲ្យទៅមើលនៅទំព័រទី21នេះគឺជាលក្ខខណ្ឌបញ្ជាក់ការស្នាក់នៅដែលផ្ដល់ឲ្យមេភូមិស្នាក់នៅប្រទេសកម្ពុជាដែលបានបោះត្រាត្រឹមត្រូវនេះបញ្ជាក់ថាកូនក្តីរបស់ខ្ញុំនិងអ្នកស្រីជូលីធ្លាប់រស់នៅអាសយដ្ឋានតែមួយជាឪពុកម្ដាយដែលពឹងផ្អែកលើឯកសារទាំងអស់នេះជាផ្លូវការមានភាពគ្រប់គ្រាន់បញ្ជាក់ថាកូនក្តីខ្ញុំនិងអ្នកស្រីជូលីជាបងប្អូនបង្កើតគ្នាពិតមែន មេធាវីដើមបណ្ដឹងបានបង្ហាញលិខិតបញ្ជាក់ការស្នាក់នៅនៅប្រទេសកម្ពុជាដោយប្រកាសគ្មានការសង្ស័យតែការគ្រប់គ្រងតាមភូមិជនបទជារឿយៗមានភាពច្បុកច្បល់ឯកសារអាចជាការធ្វើឡើងដោយមិនត្រឹមត្រូវតាមច្បាប់តុលាការជាទីគោរពសូមធ្វើការពិនិត្យឧបសម្ព័ន្ធ B វាបង្ហាញពីរបាយការណ៍ដែលតាក់ទងប្រជាជននៃភូមិទាំងនេះអាចធ្វើច្បាប់ចម្លងឲ្យคล้ายជាផ្លូវការដោយបោះត្រានលើឯកសារខ្លួនរួចយកប្រើជាឯកសារផ្លូវការដូច្នេះឯកសារមិនអាចយកជាការទេដូច្នេះឯកសារចាស់ៗទាំងនេះភាពស្របច្បាប់និងភាពជឿជាក់គឺពិតជាគួរឲ្យសង្ស័យ តឡាការជាទីគោរពអ្នកគ្រប់គ្នានៅទីនេះអាចប្រាប់ពីភាពខុសគ្នារវាងរូបពីរនេះបានទេតើរូបមួយណាជាកូនក្តីខ្ញុំនៃនឹងសាវយូស៊ៀននិងម្នាក់ទៀតជាអ្នកស្រីជូលីអញ្ចឹងទៅខ្ញុំសូមប្រាប់ចម្លើយតែម្ដងរូបខាងឆ្វេងគឺជាអ្នកស្រីជូលីរូបខាងស្ដាំគឺជាកូនក្តីខ្ញុំបាននិយាយម្យ៉ាងទៀតគ្រប់គ្នានៅតែមិនចំណាំបងប្អូនទាំងពីរពិតជាដូចគ្នាណាស់យើងគ្មានលទ្ធផល DNA មកប្រៀបធៀបតែយើងអាចដឹងបានថាអ្នកដែលមានឈាមតែមួយដោយសារ DNA ពួកគេស្តៀងគ្នាដូច្នេះរូបរាងកាយនិងមុខមាត់គឺស្តៀងគ្នាកាន់តែជាប់សាច់ឈាមគឺកាន់តែដូចកូនក្តីរបស់ខ្ញុំគឺអ្នកស្រីជូលីមិនត្រឹមតែមុខមាត់ដូចទេសូម្បីតែរូបរាងកាយក៏ដូចដែរដូច្នេះហើយអ្នកទាំងអស់គ្នាគឺមិនអាចបែងចែកបាននោះទេមិនថាអញ្ចឹងឯងរូបថតមុននេះ មិនខុសទេអ្នកមានឈាមជាប់តែមួយអាចមានរូបរាងស្តៀងគ្នាតែនោះជាលទ្ធភាពអាចទៅរួចមិនមែនជាការត្រូវតែទទួលយកតុលាការជាទីគោរពសូមមើលទៅកញ្ចក់ទូរទស្សន៍នេះជារូបភាពជនល្បីឈ្មោះដែលធ្វើការផ្នែកផ្សេងៗគ្នារូបរាងពួកគេពិតជាស្តៀងគ្នាណាស់និងខ្លះស្ទើរតែដូចទាំងស្រុងតែពួកគេមិនជាប់សាច់ឈាមសូម្បីតែបន្តិចមនុស្សរូបរាងស្តៀងគ្នាគឺជារឿងដែលសាមញ្ញបំផុតហើយយើងក៏ធ្លាប់ជួបប្រទះច្រើនដែរដូច្នេះមេធាវីដាំបណ្ដឹងប្រើប្រាស់រូបរាងបញ្ជាក់ទំនាក់ទំនងរវាងដាំបណ្ដឹងនិងអ្នកស្រីយើងលីជារឿងដែលមិនគួរឲ្យជឿបំផុត មេធាវីទូមេធាវីចុងមិញនេះមើលទៅមានឥទ្ធិពលណាស់នាងនិយាយចាប់ភ្លាមចៅក្រមនាំគ្នាឈ្ងោកសរសេរច្រើនណាស់ឲ្យលើឱកាសឈ្នះពួកយើងសល់ប្រមាណទៅ ស្ថានភាពជាងពីនេះគឺពិបាកណាស់អានជាបានថាឱកាសឈ្នះគឺ50-50 អញ្ចឹងដូចជាការលេងក្តាមឃ្លោកហើយ6តួចេញតែ3តួ ការសំខាន់នៅពេលនេះគឺការនិយាយស្ដីក្នុងតុលាការមេធាវីចង់នឹងចាប់ថ្នាក់គ្រប់ពាក្យគ្រប់ម៉ាត់ដែលនាងនិយាយទៅនាងត្រូវតែធ្វើបានល្អបំផុតហ៊ានតែឲ្យតែគេចាប់ថ្នាក់បានក្តីនេះនឹងចាញ់អូតូឬមួយទៀតនាងត្រូវតែធ្វើឲ្យបានល្អបំផុតដើម្បីជោគពិន្ទុហើយនឹងមិនអាចចាញ់បានទេត្រូវចាំគន្លឹះសំខាន់ដែលខ្ញុំប្រាប់នាងពី3ថ្ងៃទៀតនឹងត្រូវធ្វើឲ្យបានល្អបំផុតណា ដឹងហើយហេយ៉ា
ផ្លេចឲ្យឆាំងថាត្រូវតែទិញរបស់កំពុងបញ្ញាផល ស្រីស្អាត យ៉ាចៃដន្យមែនលបងធីន អញ្ចឹងតើបានជាទៅខ្មែររកនាងមិនឃើញសោះការពិតនាងនៅហុងកុងខានជួបគ្នាយូរហើយភ្នែកនាងធំជាងមុនច្រមុះក៏ស្រួចជាងមុនដែរ ខ្ញុំគ្រាន់តែកាយកុនតិចតួចស្រីណាដែលមិនចង់ស្អាតតាមពិតមិនប្លែកអីណាស់ណាទេមិនអញ្ចឹងមិននឹងអាចឲ្យលបងធីនកលេចតែបន្ទិញក៏អាចមើលស្គាល់ថាជាខ្ញុំទេខ្ញុំដឹងថាលបងរវល់មិនរំខានទេ ជប់សិននាងមានលុយកែសម្ផស្សលុយចម្ពាក់ការនៅខ្មែរកាលណាទៅផ្សង ខ្ញុំមិនបានថាមិនសងគ្រាន់តែយូរបន្តិចតែមានមើលព័ត៌មានឬអត់ហ្នឹងមិនដឹងរឿងអីទេ ខ្ញុំមើលទៅបាល់នឹងចាក់សេះតែប៉ុណ្ណោះបើគ្មានលុយសងខ្លួនក៏បានដែរចាំនាំនាងទៅលក់នៅអ៊ីឈុនលើអាចនឹងបានលុយខ្លះ ហេយ៉ាមិនអាចលក់ខ្ញុំឲ្យអីឈុនលើទេខ្ញុំជាក្មេងតូចខំជាយន្តហោះតាំងពីខ្មែរមកហុងកុងដើម្បីស្វែងរកបងស្រីខ្ញុំពិបាកណាស់ទៅហើយខ្ញុំសូមវល់លបងទុកពេលឲ្យខ្ញុំទៅខ្ញុំនឹងសងលបងឆាប់ណា ធ្វើស្អីនឹងយ៉ាងម៉េចលោកប៉ូលីសពួកយើងស្គាល់គ្នាណាអ្នកនាងមិនអីទេពួកគេធ្វើបាបនាងអត់ អត់ទេពួកយើងគឺជាមិត្តចាស់នឹងគ្នាតាមពិតនៅផ្ទះខ្ញុំមានបញ្ហាបន្តិចបន្តួចខ្ញុំមករកមិត្តចាស់ដើម្បីឲ្យគេជួយហេសម្លាញ់តើចង់ជួយខ្ញុំឬក៏មិនជួយតើ ហើយយ៉ាឃើញទេលោកប៉ូលីសគ្មានរឿងអីទេមិនរំខានលោកធ្វើការទេណាបាយលបងចាំជាមានទឹកចិត្តមែននិយាយឲ្យថាជួយខ្ញុំនិយាយឲ្យមិនអាចលេបសម្ដីវិញបានទេ ខ្ញុំសន្យាថានឹងជួយនាងតែលបងធំខ្ញុំគាត់អត់ទេលបងធំ លបងធំបងឈួតវិញបងឈួតវិញខ្ញុំ ហើយឡប់ទៀតធ្វើដាក់ចែសៀនបែបនេះចង់ងាប់ឆាប់ចេញទៅវិញចែសៀនអង្គុយទៅចែសៀនជាភ្ញៀវកិត្តិយសខ្ញុំមានលុយពេលណាសងពេលនឹងក៏បានដែរគ្មានបញ្ហាទេពី3ឆ្នាំមុនលបងធំខ្ញុំបញ្ជូនខ្ញុំទៅកម្ពុជាបើកកាស៊ីណូកាលនោះខ្ញុំគិតថាខ្លួនឯងសំណាងមិនល្អអ្នកណាទៅដឹងថាខ្ញុំបែរជាសំណាងល្អទៅវិញក៏ព្រោះខ្ញុំបានជួបចែសៀននៅទីនោះអាចគត់វិញខ្ញុំជូនពរចែសៀនឈ្នះគ្រប់រឿងក្តីពីពេលនេះតទៅពឹងលើចែហើយ ជលកែបងឈួតវិញចាំជាមានកសែភ្នែកល្អមែនមុននេះកូនចៅរបស់បង3នាក់នោះពួកគេថាខ្ញុំនិយាយកុហកលោកក៏ដឹងដែររឿងក្តីកំពុងតែតវ៉ាហើយខ្ញុំកំពុងតែមានព្រៀបលុយ 6,000 លានកំពុងតែរងចាំខ្ញុំរឿងអីដែលខ្ញុំមិនសងលុយលោកនោះត្រូវទេ ប្រកាសជាត្រូវហើយអញ្ចឹងចាប់ពីពេលនេះតទៅកុំខ្វល់ពីរឿងជាពាក់លុយខ្ញុំអី ក៏ប៉ុន្តែមិញនេះ3នាក់នោះធ្វើឲ្យខ្ញុំខឹងណាស់ខ្ញុំស្ទើរតែដកដង្ហើមមិនរួចលោកថាតើមើលតើមានអ្វីអាចជួយឲ្យខ្ញុំមានអារម្មណ៍ល្អវិញបានទេ ចង់ឲ្យសប្បាយចិត្តប្រកាសជាត្រូវលេងមកជាងហើយកុំខ្វល់ច្រើនអីប៉ុណ្ណឹងគ្រប់ដែរទៀត ប៉ុណ្ណឹងក៏បានដែរ នេះស ខ្ញុំឈ្នះ 3រៀង ឈ្នះទៀតហើយខ្ញុំបាក់បាននេះ3តងឈ្នះហើយឲ្យលុយអ្នកណាទេមករំខានអីហ្នឹងអាឡូមេធាវីទូ នឹងអ្នកណាមិនក៏និយាយញ៉ៃបែបនេះ ខ្ញុំកំពុងមើលទូរទស្សន៍នៅផ្ទះមេធាវីទូមានរឿងអី មុននេះគឺនាងដូចជាភ័យណាស់ថ្ងៃឡើងសវនាការខ្ញុំចង់ឲ្យនាងមកមុនម៉ោងដើម្បីត្រៀមនិយាយបានល្អ ហើយយ៉ាមិនបាច់ទេគ្មានអ្នកណាអាចបញ្ឈប់ខ្ញុំបានទេស្អែកនេះលោកចាំតែមើលទៅឈប់និយាយហើយរឿងខ្ញុំតាមដានកំពុងតែល្អមើលប៉ុណ្ណឹងចា មុននេះមិត្តភក្តិម្នាក់បានប្រាប់ខ្ញុំថាកាលពីម្សិលមិញប៉ូលីសដើរល្បាតពីអ្នកបានឃើញសារចៅសៀនត្រូវអាធិននឹងគ្នាពួកគេឡាំពាត់សារចៅសៀនថាពួកគេជាមួយនឹងគ្នាតែប៉ូលីសថាដូចជាមានអ្វីលាក់បាំងជាមិនខានទេ គេជាអាធានកូនចៅលបងឈួតវិញពី3ឆ្នាំមុនគេទៅកម្ពុជាបើកកាស៊ីណូនិងធ្លាប់ជួញដូរថ្នាំ សាជើសៀនក៏មកពីកម្ពុជាដែរលើពួកគេស្គាល់គ្នានៅទីនោះ ដំបងនាងអះអាងថាជាប្អូនស្រីយើលីឥឡូវនាងជាមិត្តនឹងក្រុមលបងធំស្រីម្នាក់នេះទំនងជាមិនត្រឹមត្រូវទេ បើនាងចូលបានទ្រព្យសម្បត្តិនោះតើនាងនឹងខ្លាចទៅជាថៅកែស្រីនៅសិនហឺដែរទេឈប់ទីទៅប៉ូលីសធ្វើការពឹងលើផតតាំងពិនិត្យមើលប្រវត្តិនាងទទួលបញ្ជា អ្នកនាងសាអ្នកនាងអះអាងថាខ្លួនជាសាច់ញាតិអ្នកស្រីយើងលីអ្នកនាងនឹកបងស្រីដែលបាច់រាប់ឆ្នាំហេតុអីទើបតែមករកនៅពេលនេះ រឿងអីខ្ញុំមិនចង់តាមរកបងស្រីនាងដឹងទេថាបងស្រីចំពោះខ្ញុំមានន័យប៉ុណ្ណា
គ្រួសារពួកយើងមានគ្នា4នាក់រស់នៅកម្ពុជាយ៉ាងសុខសប្បាយតែមិនស្មានថានៅឆ្នាំ2006ទឹកជន់ខ្លាំងធ្វើឲ្យបាក់ដីភូមិទាំងមូលត្រូវបានបំផ្លាញខ្ញុំនៅចាំបានភ្លៀងស្រាប់តែសម្រុកធ្លាក់អ្នកភូមិប្រាប់ខ្ញុំនិងបងស្រីថាពុកម៉ែខ្ញុំត្រូវទឹកគួចទៅបាត់ហើយមុនពួកយើងរកវិធីកិច្ចពីគ្រោះមួយនេះទឹកបានហូរមកដល់ពួកយើងទៅហើយខ្ញុំកាន់ដៃបងស្រីយ៉ាងណែនខ្ញុំដឹងថាគាត់ក៏ខ្លាចណាស់ដែរតែរំពេចនោះមានដើមឈើធំមួយបាក់មករួចហូរមកតាមទឹកជំនន់បំបីខ្ញុំនិងបងស្រីខណៈនោះខ្ញុំធ្វើអ្វីមិនបានក្រៅពីមើលបងស្រីត្រូវទឹកគួចយកទៅខ្ញុំខំប្រឹងវាឡើងទៅដល់ដំបូលផ្ទះអ្នកភូមិហើយពេលទឹកស្រកខ្ញុំក៏ត្រឡប់មកភូមិវិញគ្រប់យ៉ាងត្រូវទឹកជំនន់បំផ្លាញគ្មានសល់ខ្ញុំរងចាំអស់3យប់3ថ្ងៃតែពុកម៉ែរួមទាំងបងស្រីមិនអាចត្រឡប់មកវិញទេអ្នកភូមិប្រាប់ខ្ញុំថាពួកគេដូចជាបានឃើញសាកសមរបស់ពុកម៉ែខ្ញុំតែបងស្រីខ្ញុំមិនដឹងហេតុអីខ្ញុំមានអារម្មណ៍ថាខ្ញុំជឿជាក់ក្នុងចិត្តថាបងស្រីគាត់នឹងបានសុខដូចជាខ្ញុំយ៉ាងចឹងខ្ញុំតាមរកគាត់គ្រប់ទីកន្លែងតែមកដល់ទីក្រុងធំណាស់នៅតាមខេត្តក៏ធំណាស់ដែរខ្ញុំឆ្លងកាត់ការស្រេកឃ្លានខ្ញុំរើសសម្រាមត្រូវគេមាក់ងាយធ្វើបាបត្រូវគេបៀតបៀនរាងកាយមានម្ដងនោះខ្ញុំប៊ីតែនឹងអស់ជីវិតតែខ្ញុំមិនអាចចង់ឈប់តាមរកគាត់ទេមិនក៏នាងថាខ្ញុំមិនតាមរកបងស្រីខ្ញុំអ្នកនាងសាខ្ញុំអរគុណដែលបានចែករំលែករឿងរ៉ាវអតីតកាលជូរចត់របស់អ្នកនាងខ្ញុំគ្មានអ្វីបន្ថែមទេប៉ុន្តែអ្នកស្រីយើលីជាជនល្បីឈ្មោះម្នាក់នៅហុងកុងនិងនៅប្រទេសក្នុងអាស៊ីសម្ព័ន្ធវ៉ុយហ្វឹងក៏មានវិនិយោគនៅកម្ពុជាដែរនាងថាធ្លាប់ទៅទីក្រុងដូច្នេះនាងគួរតែដឹងដំណឹងពីបងស្រីហេតុអីអ្នកនាងចាំដល់ពេលនេះទើបចូលខ្លួនមកអាមេធាវីចឹងខ្ញុំដឹងថានាងនឹងនិយាយចឹងបើខ្ញុំមានបំណងចង់រកគាត់ខ្ញុំអាចមើលព័ត៌មាននិងតាមរកតាមអ៊ីនធឺណិតហេតុអីក៏មកដល់ពេលនេះខ្ញុំទើបតែដឹងថាសាយើលីមកហុងកុងថែមទាំងបដូរឈ្មោះទៅជាយើលីខ្ញុំហ៊ានទីថានាងមិនធ្លាប់នៅប្រទេសកម្ពុជាទេឆ្នាំនោះនៅទីនោះគ្រប់យ៉ាងមិនទាន់ទំនើបនិងស៊ីវិល័យដូចបច្ចុប្បន្នទេទោះជានៅទីក្រុងក៏មិនទាន់ទំនើបដូចបច្ចុប្បន្នដែរកាលនោះខ្ញុំរស់នៅស្ទើរតែគ្មានអាហារច្រកពោះតើឲ្យខ្ញុំទៅរកទូរស័ព្ទឬក៏ទូរទស្សន៍មើលព័ត៌មានដោយវិធីណាមេធាវីចង់តើនាងដឹងថាប្រទេសកម្ពុជានៅឯណាទេតែអរគុណទេវតាដែលផ្ដល់ឱកាសឲ្យខ្ញុំបានដឹងថាមានប្រាសាទសក្ការៈមួយអាចបំពេញបំណងប្រាថ្នាខ្ញុំលុតជង្គង់នៅទីនោះអស់រយៈពេល3យប់3ថ្ងៃពេលខ្ញុំចេញពីប្រាសាទវិញខ្ញុំបានជួបនឹងអ្នកទេសចរហុងកុងពួកគេបានទុកទស្សនាវដ្តីហុងកុងមួយច្បាប់ពេលខ្ញុំឃើញក្រមខ្ញុំក៏ចាំភ្លាមថានោះជាបងស្រីខ្ញុំប៉ុន្តែលោកតុលាការមនុស្សជាច្រើនថាវត្តមានខ្ញុំគឺដើម្បីចង់បានមរតក$6000 លានមិនខុសទេខ្ញុំពិតជាចង់បានលុយទាំងអស់នោះពិតមែនព្រោះខ្ញុំដឹងថាការនៅរស់បងស្រីខ្ញុំបានធ្វើខុសតែការនៅក្មេងបងស្រីមិនមែនជាមនុស្សបែបនេះទេខ្ញុំពិតជាចង់កសាងសាលារៀននិងមណ្ឌលកុមារកំព្រាឲ្យដាក់ឈ្មោះរបស់គាត់ខ្ញុំចង់ជួយក្មេងៗដែលកើតមកមានវាសនាអភ័ព្វដូចជាខ្ញុំនិងបងស្រីខ្ញុំគ្រាន់តែចង់ធ្វើរឿងល្អខ្លះដើម្បីសង្គមដើម្បីជាការប៉ះប៉ូវពីកំហុសរបស់គាត់ព្រោះខ្ញុំសង្ឃឹមថាបើសិនជាមានជាតិក្រោយពិនខ្ញុំនឹងបានជួបគាត់ម្ដងទៀតលោកតុលាការខ្ញុំសូមវល់លោកតុលាការអ្នកនាងសាដើមមិនដឹងមិនអាចគ្រប់គ្រងអារម្មណ៍បានសម្រាប់ប៉ុណ្ណឹងសិនចុះសាវនាការនឹងធ្វើនៅពេលក្រោយទៀតនាងពិតជាពូកែសម្ដែងពិតមែនទាំងពេញសាវនាការស្រក់ទឹកភ្នែកព្រោះតែនាងពូកែសម្ដែងលោកគ្រាន់តែមិនដឹងថាខ្ញុំធ្លាប់ឆ្លងកាត់អ្វីប៉ុណ្ណោះខ្ញុំបន្ថែមភាពកំសត់បន្តិចថែមឲ្យដូចពិតបន្តិចទៅលើអ្វីដែលខ្ញុំធ្លាប់ឆ្លងកាត់យ៉ាងណាតុលាការមានចិត្តអាណិតនាងពួកជើងកំពុងតែមានព្រៀបមេធាវីទុំពួកយើងប្រកាសជាឈ្នះទេឥឡូវពួកជើងបានមានព្រៀបបើមានផុសតាំងបញ្ជាក់បន្ថែមនោះច្បាស់ជាដឹងថាឈ្នះកាលណាពីផុសតាំងហើយនោះសាស័យរស់ក៏សំខាន់ដែរលោកក៏ដឹងដែរថាខ្ញុំគ្មានសាច់ញាតិទេអ្នកភូមិទាំងអស់ក៏លែងនឹងតែរកសាស័យរស់តាមណាសួរខ្មោចទេនាងបំភ្លេច
បងថ្លៃនាងហើយក ួយសិលៈនោះឯង កុំប្រាប់ថានាងខ្លាចមនុស្សឈួតដូចជាម្នាក់ហ្នឹង តែគេជាមនុស្សឈួនគេឃុំនៅពេទ្យឈួនឲ្យធ្វើសាក់សីយ៉ាងម៉េច មិត្តខ្ញុំគឺជាពេទ្យវិកលចរិតគេស្គាល់សាស្ត្រាចារ្យផ្នែកជីវវិទ្យាម្នាក់ដែលឧស្សាហ៍ទៅជួបជាមួយនឹងបងថ្លៃនាងបើអាចសុំគេធ្វើជាសាក្សីបញ្ជាក់ថាបងថ្លៃនាងនៅចាំបាននិងស្គាល់នាងជាបងថ្លៃនោះប្រកាសជាឆ្នះជាមិនខាន តែបងស្រីបានបដូរឈ្មោះពេលគាត់មកនៅហុងកុងខ្ញុំគិតថាគាត់មិនចង់ឲ្យគេដឹងពីអតីតកាលរបស់គាត់ទេប្រហែលគាត់ក៏មិននិយាយពីខ្ញុំប្រាប់បងថ្លៃដូចគ្នា ធ្វើដូចឯកសាររបស់នាងដែរសារបន្តិចក៏មិនខាត់បងថ្លៃនាងឈួតមែនតែបើគេស្គាល់នាងជាបងថ្លៃនោះពាក្យថាជាបងថ្លៃមួយម៉ាត់គឺស្មើនឹង 6,000 លានអ្នកនាងសារលំបាកណាស់ដើម្បីមកហុងកុងស្ដាយណាស់អ្នកស្រីវុយលីបងស្រីនាងបានស្លាប់ក៏ប៉ុន្តែនាងចង់ជួបវុយសិលឹដែលជាបងថ្លៃរបស់នាង ត្រូវហើយសាស្ត្រាចារ្យសូមជួយខ្ញុំផងទៅ អ្នកនាងសាពិតជាដូចអ្នកនាងយៅលីមែនតែទំហំលើផ្ទៃមុខរបស់អ្នកនាងដូចជាមិនសូវសម សំជាសាស្ត្រាចារ្យមែនមើលបានល្អិតល្អន់ស្រីណាមិនចង់ស្អាតមិនលាក់បាំងទេពីមុនខ្ញុំធ្លាប់ចាក់ប៊ូថងនិងធ្វើមុខឲ្យរាងស្លីមបន្តិចប្រហែលនេះជាមូលហេតុប៉ះពាល់មុខខ្ញុំតែខ្ញុំនិងបងស្រីពិតជាមានមុខស្តៀងគ្នាមែនខ្ញុំឲ្យលោកមើលរូបកាលនៅពីតូច មិនចាំបាច់បកស្រាយប្រាប់ខ្ញុំទេ អត់ទេពួកយើងជាបងប្អូនគ្នាមែនម្យ៉ាងទៀតខ្ញុំចង់ជួបបងថ្លៃពិតមែនគាត់ស្រឡាញ់បងស្រីខ្ញុំណាស់ឥឡូវគាត់ត្រូវកណ្ដោយកណ្ដែងខ្ញុំជឿថាគាត់ក៏ចង់ជួបខ្ញុំដែលជាគ្រួសារគាត់ម្នាក់ដែរ កុំនិយាយវែងឆ្ងាយជាមួយខ្ញុំអីនាងមករកខ្ញុំមិនមែនដើម្បីសមាជិកគ្រួសារជួបជុំគ្នានាងសង្ឃឹមថាវុយស៊ឺលឹអាចបញ្ជាក់ថានាងជាប្អូនស្រីយៅលីរួចសុំខ្ញុំឲ្យធ្វើជាសាក្សីក្នុងតុលាការនិយាយតាមត្រង់ចុះរឿងក្តីនាងខ្ញុំមិនចាប់អារម្មណ៍ទេខ្ញុំចាប់អារម្មណ៍តែប្រតិកម្មវុយស៊ឺលឹពេលឃើញនាងតែប៉ុណ្ណោះប្រហែលជាអាចជួយដល់ការស្រាវជ្រាវខ្ញុំបាន អូខេពូជើងសិតតែមានបំណងអញ្ចឹងរំខានសាស្ត្រាចារ្យជួយរៀបចំឲ្យពូជើងផងបានទេ តើលោកនៅចាំនារីម្នាក់នេះបានទេ បងថ្លៃគឺខ្ញុំណាគឺខ្ញុំអាស៊ានសាស្ត្រាចារ្យឃើញទេគាត់ញញឹមហើយបានន័យថាគាត់នៅចាំខ្ញុំបានខ្ញុំច្បាស់ក្នុងចិត្តថាបងស្រីប្រកាសជានិយាយរឿងខ្ញុំប្រាប់គាត់បងថ្លៃបងនៅចាំខ្ញុំល្អណាស់បងដឹងទេថាជីវិតខ្ញុំកំសត់យ៉ាងណាគ្រប់គ្នានិយាយថាខ្ញុំនិយាយកុហកថាខ្ញុំចង់តែបានលុយបងថ្លៃប្រាប់សាស្ត្រាចារ្យទៅថាខ្ញុំ ប្រពន្ធសម្លាញ់ទីបំផុតអូនមក ខ្ញុំមិនមែនប្រពន្ធបងថ្លៃទេខ្ញុំជាប្អូនស្រីប្រពន្ធបងឈ្មោះអាស៊ីន ប្រពន្ធសម្លាញ់បងនឹកអូនណា ថាខ្ញុំមិនមែនប្រពន្ធបងទេ អូននៅតែស្អាតដដែល ខ្ញុំជាប្អូនស្រីគាត់ទេបងថ្លៃនិយាយទៅប្អូនថ្លៃអីបងកំពុងធ្វើអីណា ចប់ហើយអរគុណ អត់ទេសាស្ត្រាចារ្យខ្ញុំច្បាស់ជាមានមុខស្តៀងគាត់ខ្លាំងអញ្ចឹងហើយទៅបានជាគាត់ច្រឡំត្រូវទេបងថ្លៃប្រាប់សាស្ត្រាចារ្យទៅថាខ្ញុំគឺជាប្អូនថ្លៃបងហើយខ្ញុំប្អូនថ្លៃទៅ ប្រពន្ធសម្លាញ់ ប្រាប់សាស្ត្រាចារ្យទៅប្រាប់សាស្ត្រាចារ្យទៅហើយខ្ញុំប្អូនថ្លៃទៅ ប្រពន្ធសម្លាញ់ប្រពន្ធសម្លាញ់ប្រពន្ធសម្លាញ់ គាត់ពិតជាឈួតពិតមែន ហើយចុះខួរក្បាលវុយស៊ឺលឹខូចខាតជាខ្លាំងមានភាពយល់ច្រឡំក្រៅពីប្រពន្ធរបស់គេមិនចាំអ្នកផ្សេងទេ ហើយយ៉ាមេធាវីទូមេតាកុំយករឿងក្តីនេះពឹងលើមនុស្សឈួតអីបានទេគេពិតជាឈួតមិនអាចទុកចិត្តបានទេ បើអញ្ចឹង តាមពិតទៅបើគ្មានសាក្សីរស់ទេអាចពឹងលើសមត្ថភាពខ្ញុំក៏បានលើកមុនខ្ញុំធ្វើបានល្អមិនអញ្ចឹងហ៎ មានម្នាក់អាចបញ្ជាក់នាងបាន មនុស្សម្នាក់ម្នាក់ណាទៅ គឺជាគ្រូសាស្ត្រតែម្នាក់របស់បងថ្លៃនាងធ្លាប់តាក់ទងជាមួយបងស្រីនាងបើរកគេឃើញនោះប្រហែលជាចាំបានបងស្រីនាងធ្លាប់រំលឹកពីនាងដែរទេ ធ្លាប់តាក់ទងគ្នារឿងលើក្រែ
ខ្ញុំចង់ថាហេតុអីលោកច្បាស់ម្លេះថាបងស្រីខ្ញុំបានរំលឹកពីខ្ញុំប្រាប់គាត់បាទស្រាប់ខ្ញុំទៅរកគេតើគេព្រមជួយខ្ញុំដែរទេ ខ្ញុំដឹងថាការងារគេពីនេះគឺមិនសូវល្អទេឧបសគ្គច្រើនណាស់លទ្ធផលការងារគឺពឹងផ្អែកលើមាត់អ្នកដទៃដោយខ្ញុំនិយាយអញ្ចឹងមិនប្រកាសតែបើមិនសាកមិននឹងដឹងទៅ សម្ព័ន្ធ Wi-Fi នឹងធ្វើការបញ្ចេញកម្មវិធីទូរស័ព្ទឆាត GPT កែសម្រួលឯកសារបកប្រែអាចសរសេរទ្រឹស្ដីនិងស្គ្រីបរឿង លោកមួយ យ៉ាងម៉េចទៀតហើយខណៈខ្ញុំប្រជុំលោកតែងតែហៅខ្ញុំរំខានខ្ញុំចង់និយាយរឿងអីទៀតហើយ ឆាត GPT បច្ចុប្បន្នគឺមានប្រជាប្រិយភាពតែអ្វីដែលបុគ្គលិកត្រូវធ្វើគឺថែរក្សាជំនាញនៅក្នុងដៃឲ្យបានល្អគម្រោងថ្មីគួរតែផ្អាកមុនធ្វើការអភិវឌ្ឍ លោកគួរលោកត្រឹមជាគណៈនៃដែលតុលាការចាត់តាំងដើម្បីគ្រប់គ្រងភាគហ៊ុនរបស់ Voice ខ្ញុំគឺជាប្រធាននៅ Wi-Fi ការសម្រេចរបស់ Wi-Fi មិនត្រូវការលោកអនុញ្ញាតទេសូមចាំឲ្យច្បាស់ផងទៅ តែលោកបុគ្គលិកគឺជាម្ចាស់ភាគហ៊ុនធំនៅ Wi-Fi ខ្ញុំប្រកាសថាត្រូវការសម្រេចចិត្តពីលោកដើម្បីជាប្រយោជន៍ក្រុមហ៊ុន លោកមួយយ៉ាងម៉េចទៀតហើយ លោកវុយអរគុណដែលរវល់ហើយនៅឆ្លៀតមកជួបខ្ញុំទៀត ខ្ញុំមកជួបនាងព្រោះតែមេធាវីទូនាងកំពុងតែតវ៉ារឿងក្តីយើលីហេតុអីនាងមករកខ្ញុំគិតថានាងអាចជ្រៀតជ្រែក Wi-Fi ដោយសារតែភាគហ៊ុនបងស្រីនាងឯងនាងកុំសម័យអសោះ កុំនិយាយអញ្ចឹងខ្ញុំដឹងថាបងស្រីខ្ញុំមានភាគហ៊ុនច្រើននៅ Wi-Fi តែខ្ញុំត្រឹមតែជាក្មេងស្រីធម្មតាទោះជាទទួលបានភាគហ៊ុនទាំងនោះក៏ខ្ញុំមិនចេះយកទៅប្រើប្រាស់ដែរខ្ញុំគ្រាន់តែចង់បញ្ជាក់ជាផ្លូវការថាខ្ញុំពិតជាមានបងស្រីម្នាក់ខ្ញុំមិននឹងអាចហ៊ានគិតដល់ជ្រៀតជ្រែកក្នុង Wi-Fi ទៅ អញ្ចឹងខ្វល់តែរឿងតវ៉ាក្តីនឹងទៅរឿងអីមករកខ្ញុំ ខ្ញុំនិងបងស្រីស្រឡាញ់គ្នាជ្រាលជ្រៅហើយលោកនិងវុយសិលក៏ជាបងប្អូនជីដូនមួយនឹងគ្នាសរុបមកពួកយើងជាគ្រួសារតែមួយជាគ្រួសារគួរណាស់តែជួយគ្នាលោកធ្លាប់លើបងស្រីនិយាយពីខ្ញុំដែរទេ អូអញ្ចឹងនាងដឹងរវាងខ្ញុំហើយនឹងពួកគេទាំងពីរមានរឿងចម្រុងចម្រាស់អីខ្លះហេតុអីខ្ញុំជួយនាង មេធាវីទូប្រាប់ខ្ញុំថាក្រោយលោកយកបាន Wi-Fi លោកគ្រប់គ្រងចំនួនបានយ៉ាងល្អលោកចង់អភិវឌ្ឍ Wi-Fi តែមានមនុស្សចេះតែតាមរារាំងប្រឆាំងនឹងលោកតាមពិតភាគហ៊ុនបងស្រីខ្ញុំនៅ Wi-Fi សុទ្ធតែជាកិច្ចការខំប្រឹងរបស់លោកអ្វីក៏ខ្ញុំមិនដឹងដែរកាន់តែមិនចាប់អារម្មណ៍លើក្រុមហ៊ុនទោះជាអញ្ចឹងបើខ្ញុំយកបានមរតកនិងភាគហ៊ុនខ្ញុំនៅតែជឿជាក់លើលោកឲ្យគ្រប់គ្រង Wi-Fi នាងនិយាយត្រូវពួកយើងជាគ្រួសារគួរតែជួយយកអាសាគ្នាឥឡូវនេះខ្ញុំចាំបានហើយបងស្រីនាងពិតជាធ្លាប់រំលឹកពីនាងមែន ពិតមែនណាបងស្រីនិយាយថាពួកយើងធំឡើងជាមួយគ្នាហើយស្និទ្ធស្នាលនឹងគ្នាតើមែនទេ តាមការស៊ើបអង្កេត CIB បញ្ជាក់ថាសាយសៀនពិតជាកូនខ្មែរកាត់ចិនមែនប្រវត្តិមួយចំនួនបានរកឃើញនិយាយឲ្យស្រួលស្ដាប់នាងជាមនុស្សញៀននឹងល្បែងនាងឧស្សាហ៍ទៅកាស៊ីណូលេងល្បែងរៀងរាល់ថ្ងៃនៅក្រុងព្រះសីហនុប្រទេសកម្ពុជានាងលេងល្បែងស្ទើរតែមួយថ្ងៃពេញគ្រប់គ្នាថាចង់រកនាងទៅកាស៊ីណូនឹងឃើញហើយ មានអ្វីបន្ថែមពីប្រវត្តិនាងទេខុសនឹងអ្វីដែលនិយាយក្នុងសាវនាការឬអត់ ពេលបាក់និយាយណាស់ពួកយើងដឹងតែថាកាលពីក្មេងនាងរស់នៅក្នុងភូមិមួយនៃភូមិខាងកើតប្រទេសកម្ពុជាកន្លែងនោះពិតជាធ្លាប់កាត់ចលាចលនិងធ្លាប់ជាសមរភូមិសង្គ្រាមស៊ីវិលនាងអះអាងថាខ្លួននិងយូលីបែកគ្នានៅឆ្នាំ 2006 មានរបាយការណ៍ថាភូមិនោះពិតជាធ្លាប់កើតមានទឹកជំនន់និងគ្រោះថ្នាក់បាក់ដីមែន ចូលច្រើនឆ្នាំមកនេះគេបានធ្វើខ្លះទៅ នោះហើយគឺជាបញ្ហាច្រើនឆ្នាំនេះសាយសៀនធ្វើអ្វីទៅណាខ្លះប្រកបរបរអ្វីចិញ្ចឹមជីវិតគ្មានព័ត៌មានតតែសោះ អញ្ចឹងមកទល់ពេលនេះមិនអាចបញ្ជាក់បានថាគឺជាពូនស្រីរបស់អ្នកស្រីវុយលីឬមួយក៏អត់ទេ ត្រឹមប្រវត្តិយើលីងស្មុគស្មាញណាស់ទៅហើយតែម្នាក់ដែលអះអាងថាជាប្អូនស្រីក៏មិនណយដែរ ដែលខ្ញុំហៅអ្នកទាំងពីរមកសង្ឃឹមថាអ្នកទាំងពីរអាចធ្វើជាសាក្សីរឿងក្តីមរតកបាន គិតថាពួកយើងអាចជួយក្នុងរឿងនេះបានណា ភាគីម្ខាងទៀតណារវួយសាយ៉ាងជាសាក្សីពួកគេមានប្រៀបដូច្នេះខ្ញុំចង់ឲ្យអ្នកទាំងពីរធ្វើសាក្សីនៅតុលាការលោកធ្លាប់ស៊ើបប្រវត្តិយើងលីក្រៅពីគ្រួសារនាងលោកក៏ស្គាល់នាងច្បាស់ដែរ បើថាពួកយើងអាចជួយបានអញ្ចឹងមិនអីទេគ្មានបញ្ហា ខ្ញុំក៏ដូចគ្នាខ្ញុំនៅចាំរឿងក្តីចាប់ខ្លាហើយព័ត៌មានដែលរកបានខ្ញុំក៏នៅចាំបានច្បាស់ដែរ ព័ត៌មានរឿងក្តីចាប់ខ្លាបកគលឲ្យតុលាការអស់ហើយ
វាមិនជាព័ត៌មានសម្ងាត់ខ្ញុំខ្លាចតែជួយអីមិនបានទេ រឿងនេះខ្ញុំក៏គិតដែរតែវត្តមានលោកនៅតុលាការនិងផតតាំងដែលរកបានដោយប៉ូលីសដែលមានជំនាញស៊ើបអង្កេតវាគួរឲ្យទុកចិត្ត បើទុកចិត្តយ៉ាងនេះទៅហើយអញ្ចឹងខ្ញុំទៅនិយាយជាមួយលោកឡ អរគុណដែលបានជួយ មេធាវីចុងចោតអាចធ្វើការសួរឆ្លងសាក្សីបានហើយ លោកវួយសាយ៉ាងមុននេះលោកនិយាយថាលោកធ្លាប់ឮអ្នកស្រីយ៉ាលីប្រាប់ថាមានប្អូនស្រីម្នាក់ បាទ តែអ្នកស្គាល់នាងមិនធ្លាប់ឮទេការមានប្អូនស្រីមិនមែនជារឿងគួរឲ្យអាម៉ាស់ទេហេតុអីនាងប្រាប់តែលោកម្នាក់មិនប្រាប់អ្នកផ្សេងទៀត ក្បែរមនុស្សផ្សេងចរិតផ្សេងអាកប្បកិរិយាខុសគ្នានាងចូលចិត្តនិយាយរឿងគ្រួសារប្រាប់ខ្ញុំតែប៉ុណ្ណោះមានអីចម្លែកទៅ តែអ្នកនៅហុងកុងសុទ្ធតែដឹងថាទំនាក់ទំនងលោកនឹងបងប្អូនជីដូនមួយលោកមិនល្អទេហេតុអីក៏នាងនិយាយរឿងគ្រួសារប្រាប់លោកទៅវិញ នេះជារឿងយល់ច្រឡំដែលអ្នកក្រៅគិតលើគ្រួសារពួកយើងមុនការរឿងមិនសប្បាយចិត្តទំនាក់ទំនងខ្ញុំជាមួយនឹងប្តីប្រពន្ធម៉ាកូមិនដូចដែលអ្នកគ្រប់គ្នាគិតនោះទេពួកយើងអាសាញ៉ាំបាយជាមួយគ្នាដូចជាបងប្អូនតាមពិតខ្ញុំនឹងគេធំឡើងជាមួយគ្នាសុំទោស 3 ឆ្នាំមុនខ្ញុំនិងម៉ាកូបានទៅហាងមួយបានជួបនឹងមិត្តភ័ក្តិបកាយខាងទាយម្នាក់មិត្តនោះនិយាយថាវាសនាគេជៀសវាងការតាក់ទងជាមួយនឹងបកាយឯកោគេសម្ដៅលើយូលីក៏បដូរទឹកមុខភ្លាមក្រោយមកមិត្តនោះក៏ចាក់ចេញយូលីប្រាប់ម៉ាកូវិញភ្លាមថានាងមិនមែនជាបកាយឯកោទេនាងមានប្អូនស្រីនិងស្រឡាញ់គ្នាខ្លាំងណាស់គ្រាន់តែបែកគ្នាហើយ អញ្ចឹងលោកដឹងទេថាអ្នកស្រីយ៉ាលីធ្លាប់មានបំណងតាមរកប្អូនស្រីដែលបាត់ខ្លួនឬអត់ ខ្ញុំមិនច្បាស់ទេតែខ្ញុំគិតថានាងធ្លាប់ អញ្ចឹងចម្លែកណាស់លោកទៅតែប្រាប់ថាលោកស្និទ្ធស្នាលនឹងពួកគេយ៉ាងលីនឹងវួយសើលើរៀបការជាមួយគ្នាយូរហើយនិងជាអ្នកជំនួញច្រើនឆ្នាំបើនាងនិងប្អូនស្រីស្និទ្ធស្នាលគ្នាខ្លាំងគួរណាស់តែប្រាធនធានដែលខ្លួនមានតាមរកប្អូនស្រីលោកនិងនាងប្រៀបដូចជាគ្រួសារហេតុអីបានជាមិនដឹងឬនាងមិនបានតាមរកអ្វីទាល់តែសោះព្រោះថានាងគ្មានប្អូនស្រីទេ នាងជួលទៅហ៊ានស៊ីឈ្នួលទៅសងសឹកឲ្យនាងដោយសម្ងាត់គ្មានអ្នកណាដឹងឡើយរួមតែខ្ញុំប្រហែលជានាងរកបានអ្នកស៊ើបអង្កេតឯកជននាងអាចកំបាំងណាស់នាងចង់ធ្វើអីឬគិតអ្វីនោះអ្នកណាដឹងទៅ លោកសិនលោកថាបានស៊ើបប្រវត្តិគ្រួសារអ្នកស្រីយូលីហើយប្រកាសដែរទេថាគ្មានសមាជិកគ្រួសារ ខ្ញុំប្រកាស ប្រវត្តិយូលីគឺស្មុគស្មាញណាស់ពីមុននាងលក់តែទឹកដោះគោនៅឆៃណាថនប្រទេសថៃដោយសារតែកំហឹងនាងបានដុតផ្ទះចោលហើយនាងមិនមែនជាស្រីប្រភេទនោះទេប្រហែលជាចង់លក់ប្រវត្តិដល់អាម៉ាស់នេះហើយម្យ៉ាងទៀតលោកមិនអាចទៅកម្ពុជាផង វាជាការពិតដោយសារការនោះពួកយើងផ្ដោតទៅលើតែរឿងក្តីចាប់ខ្លាំងប៉ុណ្ណោះ ដូច្នេះលោកជុលស្រាប់ថាលោកមិនដឹងរឿងអ្វីដែលបានកើតឡើងពេលដែលយូលីនៅប្រទេសថៃរួមទាំងប្រវត្តិនាងនៅកម្ពុជាផងដែរមិនអញ្ចឹងទេមែនទេ ពេលខ្ញុំទៅថៃខ្ញុំបានសួរព័ត៌មានអាជ្ញាធរក្នុងស្រុកនិងបានសួរមិត្តភ័ក្តិរបស់នាងដែលនៅឆៃណាថោននិងអ្នកជិតខាងនាងនៅខេត្តកញ្ចនបុរីគ្រប់ចម្លែកបញ្ជាក់ថាយូលីចាប់ផ្ដើមមករស់នៅប្រទេសថៃតាំងពីអាយុ10ឆ្នាំតែនាងគ្មានសមាជិកគ្រួសារឬសាច់ញាតិទេ ប៉ូលីសស៊ើបអង្កេតពិតប្រាកដណាស់ថាលម្អិតតែគ្មានបានន័យថាត្រឹមត្រូវនោះទេស៊ើបអ្នករស់នៅកម្ពុជាក្នុងប្រទេសថៃស៊ើបខុសទីតាំងទាំងស្រុងណា ខ្ញុំធ្វើប៉ូលីសច្រើនឆ្នាំខ្ញុំមានគោលការណ៍រាល់ភស្តុតាងទាំងអស់ខ្ញុំច្បាស់ពួកយើងធ្វើការលម្អិតគ្មានភស្តុតាងណាចង្អុលថាយូលីមានសាច់ញាតិទេ ពេលខ្ញុំជួយប៉ូលីសស៊ើបរឿងក្តីចាប់ខ្លាខ្ញុំដាក់ការសង្ស័យអត្តសញ្ញាណយូលីដូច្នេះទើបខ្ញុំទៅខេត្តកញ្ចនបុរីជាកន្លែងដែលនាងធ្លាប់រស់នៅពីមុនពេលមានអ្វីសង្ស័យខ្ញុំប្រាប់ប៉ូលីសភ្លាមឬលោកសិនត្រូវបានចាត់ឲ្យមកជួយខ្ញុំស៊ើបអង្កេត នាងនិងលោកសិនស៊ើបអង្កេតរឿងក្តីមិនស៊ើបប្រវត្តិគ្រួសារនាងទេ ពួកយើងពិតជាបានពិនិត្យប្រវត្តិយូលីប្រកាសមែនតែក្រៅពីផ្ទះនាងនៅកញ្ចនបុរីយើងរកមិនឃើញសាច់ញាតិក្រៅប្រទេសទេ របាយការណ៍ថានាងនៅប្រទេសថៃស៊ើបរឿងក្តីជាមួយលោកសិនក៏ប៉ុន្តែព័ត៌មានសម្ងាត់ក្នុងជួរប៉ូលីសបែកធ្លីថាទំនាក់ទំនងពួកនាងនិងលោកសិនលើសមិនធម្មតាអ្នកទាំងពីរមិនបានទៅប្រទេសថៃស៊ើបក្តីទេតែទៅសាងស្នេហ៍ទីនោះ សូមជំទាស់មេធាវីដាំបណ្ដឹងស្មានដោយគ្មានមូលដ្ឋានច្បាស់រឿងនេះមិនតាក់ទង តុលាការខ្ញុំគ្រាន់តែបង្ហាញការធ្វើប្រហែលរបស់សាក្សីនិងចម្លើយមិនគួរឲ្យទុកចិត្តរបស់នាង មេធាវីដើមមិនដឹងបន្តទៀតចុះ សូមឆ្លើយសំណួរតើនាងនិងលោកសិនមានទំនាក់ទំនងពិសេសមែនទេអាចប្រាប់ខ្ញុំបានទេ គ្មានទេខ្ញុំនិងលោកសិនគ្មានទំនាក់ទំនងពិសេសទេពួកយើងទៅថៃស៊ើបក្តីមិនមែនទៅសាងស្នេហ៍ អញ្ចឹងអ្នកទាំងពីរធ្លាប់ឡើងក្រេជាមួយគ្នាដែរទេ សូមជំទាស់សំណួរមេធាវីដាំបណ្ដឹងមិនតាក់ទងនឹងរឿងក្តី ជំទាស់មានប្រសិទ្ធភាពមេធាវីដើមមិនដឹង
សូមប្រយ័ត្នសំណួរ តឡាការជាទីគោរពខ្ញុំសូមដកសំណួរវិញខ្ញុំគ្រាន់តែចង់បង្ហាញក្រៃសារសិននឹងលោកសិនមកពីស៊ើបក្តីវិញលោកសិននិងមិត្តស្រីដែលបានត្រៀមរៀបការបានបែកគ្នាភ្លាមៗមានហេតុផលដែលជឿជាក់ថាពួកគេមិនបានទៅស៊ើបរឿងក្តីនោះទេពួកគេអះអាងថាបានទៅពិនិត្យលម្អិតមិនគួរឲ្យជឿនោះទេ អត់ទេខ្ញុំបញ្ជាក់ម្ដងទៀតខ្ញុំនិងលោកសិនគឺត្រឹមតែជាមិត្តភក្តិនឹងគ្នាពេលមុនជាមិត្តភក្តិឥឡូវក៏ជាមិត្តខ្ញុំទៅថៃជាមួយគេបំណងតែមួយគត់គឺទៅស៊ើបអង្កេតរឿងក្តី នាងកុហកច្បាស់ណាស់ ខ្ញុំអត់កុហកទេខ្ញុំនិងលោកសិនទៅថៃស៊ើបអង្កេតរឿងក្តី ពួកយើងនឹងថៃមានរឿងអីវាជាការពិតទំនាក់ទំនងពិសេសអ្នកទាំងពីរលទ្ធផលស៊ើបគឺចេញមកពេញលេញមិនគួរឲ្យជឿពិសេសរំលឹកដល់អ្នកស្រីជូលីគ្មានសមាជិកគ្រួសារលោកតឡាការខ្ញុំសូមអស់សំណួរ ក្រែងការងារធនាគារចិត្តបញ្ចប់ហើយយប់ហើយបងនៅធ្វើអី កំពុងស៊ូមិត្តភ័ក្តិនៅអាមេរិកក្រែងពួកគេមានកម្មវិធីថ្មីអាចដោះស្រាយកូដបានធ្វើត្បិតជនល្មើស Persis ដោះស្រាយហើយតែសារ Voicer នៅមិនទាន់ដោះស្រាយបានទេបងចង់ឆាប់ធ្វើឲ្យបានរួច លោកសិនមិនបានបង្ខំឲ្យបងប្រញាប់នោះទេហេតុអីក៏បងបង្ខំធ្វើវាប្រយ័ត្នសុខភាព បងបារម្ភពីអូននោះជារឿងសំខាន់បំផុតបងនឹងក្នុងសារបណ្ណាការថ្ងៃមិញអូនធ្វើជាមិនអីអូនមិនចង់ឲ្យបងបារម្ភទេអូនក្តាប់ក៏ដៃយ៉ាងណាស់ហើយព្យាយាមគិតពីវាក៏ដៃអូនឡើងក្រហមបញ្ជាក់ពីការឈឺចាប់ច្បាស់ណាស់ ពេលនោះអូនមានអារម្មណ៍បន្តិចមែនតែឥឡូវអស់អីហើយ បើអូនមិនអីពិតមែនហេតុអីអូនគេងមិនលក់ត្រូវចាំថាស្នាមក្រហមលើដៃអូនបញ្ជាក់ពីការឈឺចាប់បងគឺឈឺចាប់ដូចគ្នាបងមិនព្រមឲ្យអូនបន្តការឈឺចាប់ទៀតទេបងនឹងឆាប់បញ្ចប់ការងាររួចហើយទៅញូវញកកន្លែងណាពួកយើងចង់ទៅវិញ បានអញ្ចឹងបងក្រោកសិនទៅ យ៉ាងម៉េចហ្នឹង គឺអូនជួយបងអូនក៏ត្រូវខំប្រឹងធ្វើការដែរ អូនត្រូវការសម្រាប់ឲ្យបងធ្វើវិញ ដូចបងនិយាយអញ្ចឹងអូនកេងមិនលក់ទេបងបន្តសួរមិត្តនៅអាមេរិកអូនចូលដាក់ web សុំឲ្យមិត្ត hacker អូនជួយដែរ ទីបំផុតឆ្នាំមកដល់ លេងកុបចានលេងអីសប្បាយជាងនេះអង្គុយសិនទៅ អត់ទេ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 អត់ចាក់ទេបើព្រមឲ្យចាក់មេអំបៅពីរនេះខ្ញុំជូនឯង មិនស្រួលខ្លួនមែនទេធម្មតាទេទ្រាំតិចទៅថ្នាំនេះនឹងជួយឲ្យឆាប់ជាឯងនៅចាំខ្ញុំទេសាស្ត្រាចារ្យនៅមានអីទៀតដៃគូឯងចាំខ្ញុំឯងពិតជាចាំខ្ញុំមែន We've got the heat. Yes. We've got the heat.
We can't be beat. We've got a hit. We can't be beat. We've got hit. We've got the hit. We've got the hit. We've got. ដឹងថាគ្រីបតូជាអ្វីទេដឹងចាំថាទុកនៅណាទេទុកនៅឯណាទុកនៅសាកគិតមើលទៅនៅក្នុងអីគណនីមួយណាទុកនៅខ្ញុំទុករបស់ជាច្រើននៅប្រពន្ធខ្ញុំប្រពន្ធសម្លាញ់ចិត្តសម្រាប់កូនប្រពន្ធសម្លាញ់ទុកសម្រាប់កូនឯងគិតឲ្យច្បាស់ទៅឯងទុកលុយគ្រីបតូនៅឯណាចាំហើយមែនទេចាំបានខ្ញុំមានលុយច្រើនណាស់នៅមូលដ្ឋានសម្ងាត់របស់ខ្ញុំអត់ប្រាប់ឯងទេមើលទៅខ្ញុំស្គាល់ឯងមិនច្បាស់ឯងមិនមែនចង់លេងមេអំបៅឯងគ្រាន់តែមិនចង់ឲ្យមេអំបៅជាប់ឃុំបំណងឯងគឺចង់ដូចជាមេអំបៅមកគូននោះឯងនឹងប្រពន្ធឯងចង់ហោះហើរលើមេឃមានសេរីភាពសារក្រើនរំលឹកបើ3ខែនេះយើងមិនបានទទួលលុយកក់ទេការព្រមព្រៀងនឹងត្រូវរំសាយនេះជាឱកាសចុងក្រោយហើយ開始了，沒法可以停住我。沒困咗思想飛出天際再激盪，為了想清楚，尋真相在何？沿路過，圍牆會突然撞破，從前那套路被我解鎖。逆轉的連場推敲與錯摸，像盡頭再折返當初。迷惑過，謎題會逐條道破，逆襲開始了，沒法可以停住我。沒困咗思想飛出天際再激盪，為了想清楚，尋一個結果。